បាទអត់មានអត់មានចំណៃឥឡូវសំបីលក់ចេះក៏ហូបដែរបាទមិនលក់ញ៉ាំលក់ចេះបាទបាទលក់ចេះក៏ញ៉ាំដែរបាទឆ្ងាញ ណាស់អត់ចិន្ន័យបាទមានលក្ខចេះបាទញ៉ាំលឹងព្រៀតមើលទៅដូចឆ្ងាញ់ណាស់បាទមិនអត់ចិន្ន័យបាទលក្ខចេះក៏ញ៉ាំដែរបាទលក្ខចេះក៏ស៊ីដែរ